ពងទៀងឲ្យបានជំរាបសួរមកហើយគ្នាអស់ចាលើថតមកអញ្ចឹងបង្ហាញ accessory ទៅដល់មួយមួយអ្នកគ្នាថ្ងៃនេះបានយើងចូលច្រើនមែនទែន accessory គ្រប់ប្រភេទហ្មងមានតាំងពី power bank ដុំសាកខ្សែសាកកម្លាំងសិតអាខ្លាំងខ្លាំងមួយគ្នាដល់65វ៉ាត់45វ៉ាត់ច្រើនមួយគ្នានេះជាប្រភេទខ្សែសាកសុទ្ធ brand Rimac មកមើលគ្នាដូចខ្សែស៊ីនរបស់ iPhone អញ្ចឹងសម្រាប់មួយមួយដែលចង់បាននៅប្រភេទខ្សែដូចខ្សែស៊ីនអាចមកហាងមករដ្ឋាបានប្រភេទខ្សែ Rimac កម្លាំងវ៉ាត់សិត65វ៉ាត់មួយគ្នាចឹងយើងចូលច្រើនមែនទេឥឡូវឲ្យបានយើងចូលសឹងរាល់ថ្ងៃមួយគ្នានេះយើងជាប្រភេទឈុត micro តម្លៃធូរមួយគ្នាតែ3 4ដុល្លារឈុតមួយមួយតម្លៃធូរមែនទេយើងចូលទាំងកេះទាំងកេះហ្មងឥឡូវឲ្យបានយើងចូលសឹងរាល់ថ្ងៃសម្រាប់ចុះក្រោមសិននេះឈុតដូចមិញដែរប៉ុន្តែឈុតវាមាន3ប្រភេទរូបរាងប្រអប់ដូចគ្នាវាមាន micro វាមាន Type C និង Lightning អូអញ្ចឹងនិយាយ Lightning មកមើលអត់ស្គាល់ទៀត Lightning iPhone បញ្ជាក់ទីមួយគ្នាតែនៅក្នុង set accessory គេទៅសេពាក្យថា Lightning ច្រើននេះឈុត Type C មួយគ្នានេះ model C143 ឈុត Type C ដែរមួយគ្នាកម្លាំងសាក20វ៉ាត់ហើយតម្លៃធូរល្អខ្លាំងមែនទែនចឹងចំពោះមួយមកដែលចាប់អារម្មណ៍អាច inbox ចូលទៅកាន់ page ក៏បានឬក៏អាចអញ្ជើញមកដល់ហាងព្រោះឯសារក្នុងពេលឥឡូវយើងមាន promotion ល្អខ្លាំងមែនទែនរាល់ការចំណាយទិញគ្រឿង accessory នៅក្នុងហាងរដ្ឋាចាប់ពីពេលឥឡូវនេះតទៅអញ្ចឹងបងប្អូនចំណាយត្រឹមតែ10ដុល្លារតែប៉ុណ្ណោះមិនថាបងប្អូនទាំងគ្នាទិញ case ឬក៏ទិញដុំសាកឈុតសាកណាមួយឲ្យតែតម្លៃចាប់ពី10ដុល្លារឡើងទៅបងប្អូនទាំងគ្នានឹងទទួលបាននៅការ free ខ្សែសាកមួយដែលមានតម្លៃរហូតដល់2ដុល្លារកន្លះហើយយើងមាន3ជម្រើសជូនទៅដល់មួយគ្នាបើសិនជាបងប្អូនទាំងនេះចង់បាន Type C យើងឲ្យជា set Type C ចង់បាន Lightning ឬក៏ Micro គឺយើងនឹងផ្ដល់ជូនជា set Micro ទៅដល់មួយគ្នាតោះចឹងឥឡូវយើងបើកបន្តទៀតប្រភេទដុំសាក set Type C មួយគ្នា65វ៉ាត់ហើយយើងតម្លៃធូរល្អខ្លាំងមែនទែននេះជាប្រភេទខ្សែ USB ទៅ Lightning USB ទៅ iPhone មួយគ្នានេះ Type C ទៅ Lightning ហើយ Type C មួយទៀតអញ្ចឹងគឺវាបែកក្បាលពីរសម្រាប់ដូចប្រភេទនេះល្អខ្លាំងមែនទែនពីព្រោះក្នុងពេលឥឡូវបងប្អូនយើងមួយចំនួនគាត់ចូលចិត្តប្រើទូរស័ព្ទពីរដើមអញ្ចឹងទូរស័ព្ទភាគច្រើនគឺសុទ្ធតែជា Type C អញ្ចឹងបើសិនមកនៅដៃបងប្អូនមានប្រើជាមួយនឹង iPhone មួយទៀតអញ្ចឹងយើងទិញប្រភេទដួយក្បាលពីរនេះ Type C ចេញ Type C ហើយចេញ Lightning មួយទៀតយើងប្រើតែដួយមួយនឹងបានទូរស័ព្ទពីរដើមមកមួយនេះនេះក៏យើងជាប្រភេទ Type C ទៅ Type C ដែរសុទ្ធតែ60វ៉ាត់បាត់ខ្ពស់ខ្ពស់មួយគ្នានេះ Type C ដែរប៉ុន្តែពី USB ទៅ Type C កម្លាំងសុទ្ធតែ 3A មួយគ្នាហើយតម្លៃធូរមែនទេតែ2 3ដុល្លារ3 4ដុល្លារទេខ្សែមួយមួយតម្លៃល្អមួយគ្នា។ ហើយយើងយកកេសនេះអូនេះជាប្រភេទដែលយើង connector ពី computer មកបើសិនបើមួយមួយរបស់គ្នាត្រូវការ connect កាសជាមួយនឹង computer របស់យើងអញ្ចឹងយើងគ្រាន់តែប្រើតំណនេះតំណនេះ connect ពី USB នៅកុំព្យូទ័រមកដោតជាមួយនឹងឌុយកាសឌុយមូលគឺយើងអាចប្រើជាមួយនឹងកុំព្យូទ័រល្អខ្លាំងមែនទែនកាសខ្លះយើងអាចថតសំឡេងតាមរយៈនឹងក៏បានដែរនេះ set lightning Type C ទៅ lightning នេះចាប់អារម្មណ៍អាចមកដល់ហាងបានណាឡើងពេលឥឡូវយើងពងមាន promotion ច្រើនមែនទែនជើងចូលច្រើនច្រើនមែនទែនឥឡូវអូនេះជាប្រភេទកាស Bluetooth មួយគ្នាកាសយើងចូលម្ដង4 10កេស4 10កេសកាស PW កាលពីស្អាតមើលគ្នារូបរាងអែមខ្លាំងមែនទែនហើយតម្លៃយើងធូរល្អមែនទែនអូកេសនេះក៏កាសដែរម៉ូតផ្សេងគ្នាទៀតច្រើនណាស់មួយគ្នាអូនេះជាប្រភេទ holder ប្រភេទជើងទម្រ iPad រំទុំមួយគ្នាចំពោះបងប្អូនដែលប្រើប្រភេទ tab អី10.5 inch 11 12ហ្នឹងគឺយើងអាចដាក់នៅលើនេះមាំល្អខ្លាំងទេមួយគ្នាអញ្ចឹងឥឡូវយើងមានច្រើនប្រភេទទេ Type C ទៅ Type C 30វ៉ាត់យើងនឹងមានគ្រប់វ៉ាត់ជូនដល់មួយមួយគ្នាតែម្ដងឥឡូវយើងខ្ជិលបើកកេសខាងក្រៅមួយទៀត review តែកេសលើហ្នឹងមួយទៀតជាចុងបញ្ចប់នៃវីដេអូហាងមួយរដ្ឋាយើងខ្ញុំក៏សូមលើកដៃអរគុណដល់បងប្អូនមួយមួយគ្នាបានចំណាយពេលតាមដានទស្សនានៅវីដេអូមួយនេះតាំងពីដើមដល់ចប់អរគុណច្រើនបាយបាយ។